ពូឡា នោះឯងគេចិត្តងាប់ អូចន្ទីចិត្តងាប់ដើមចេះមែនបងតែពេលយើងបាញ់ទៅវា នោះឯង ល្អ វាពៅកម្លាំងដើមបងប្អូន ងាប់ដើម នេះ ងាប់ចឹងណា មើលកំពង់ខាងក្រោមនេះដើមនេះរងងាប់ហ្នឹងបងប្អូន របស់ខ្ញុំមួយខែក្រោយទៀតអូនឹងណា នេះមានអីចកោមគ្រាន់បើ នេះងាប់នេះងាប់ហ្នឹងរាប់ណា9មួយកំ9 នេះ គេកាត់រាប់ ល្អបងល្អហ៎នេះគ្រាប់ឆ្លោះបងផ្លែច្រើននេះគ្រាប់ធំនេះបងណា នោះ មកចកោមនេះมัน ជិត30ហ៎ខ្ញុំរាប់ហ៎ អូមានចកោមតោង30 ហើយកុំកុំស្អុយខូចមួយ បាទបាទអត់ស្អុយមួយទេ30បាត់បងនៅនេះគេហៅភូមិអីឃុំអីគេ បលយនៅភូមិ បលយ ដីភូមិ100ភូមិ100ឃុំកចុង នៅក្នុងស្រុកអីបងតិចចង់ បកកែវ បកែវខេត្តរតនគិរីបងប្អូនអូមើលវាចេញ ខ្ញុំចង់បានតែប៉ុណ្ណនេះណាឲ្យតែស្រោះអញ្ចឹងឲ្យតែបានអញ្ចឹងតែប៉ុណ្នេះ បងប្អូនទើបទៅត្រូវទឹកភ្លៀងហើយសម្រាប់ការថែទាំលើដំណាំចន្ទីបន្ទាប់ពីភ្លៀងហើយយើងអាចបាញ់លាងនេះក៏ដល់ប៉ុណ្ណេះរួចខ្លួនត្រូវភ្លៀងក៏លែងអី អូរួចខ្លួន រួចហើយក៏ដល់ប៉ុណ្ណឹង ចេញខ្លាចប៉ុណ្នេះហើយខ្លាចតែដាក់ឃុំក្របដូចខ្ញុំឆ្នាំសៃទៅទៅការគាត់តែទៅការឆ្នាំហ្នឹង នេះសំបីថាវាចេញរាយមួយគ្រាប់ពីរគ្រាប់ប៉ុន្តែវាចេញមើលគ្រប់គ្រប់តង រងឆ្នាំនេះ បាទ គឺឆ្នាំនេះមិនមែនថានេះទេវាលាក់អួលគ្រប់តែឆ្កាមិនមែននេះទេគ្រប់ខេត្តហ្មងមិនមែន គ្រប់ខេត្តបងបាទ រីមួយទេ គាត់កាត្រាំងនៅខ្លាំងនេះឡើងគៀងនេះ គៀង គៀង ហើយទឹកដីបន្លែផ្លែខ្លាំងហ្នឹងបើជាគៀងណាហើយមក តែនេះអត់កៀងណាបងប៉ុណ្ណឹងអត់មានរាប់ថាកៀងទេចេញ ចេញតែម្ដង ចកោមចកោមមានទុំ ឆ្កាខ្ញុំបានប៉ុណ្នេះលុយសុត លុយសុទ្ធបងអឺបញ្ជាក់បងប្អូនបងបងចកាទាំងអស់ប្រហែលកន្លែងដែលនេះច្រើនណា គាត់30ហាត់ 30ហាត់ បាទ 30ហាត់តែ បងប្រើ N ផ្លាស់ D ផ្លាស់សុទ្ធទៅអត់មានលាយថ្នាំផ្សេងទេ មានលាយទេ បាទលាយថ្នាំផ្សេងលាយថ្នាំតកៅ បាទនឹងតកៅ បាទហើយយើងទៅមើលដើមផ្សេងៗទៀតបងប្អូន នៅក្រម ថតហ្នឹងដើម្បីចែកម្លែកបងប្អូន នោះក្រម បាទក្រមបងថានៅមានកន្លែងផ្លែច្រើនជាងហ្នឹងទៀតហើយយើងឃើញនៅក្នុងការថតគឺថាផ្លែប៉ុណ្ណឹងអាចទទួលយកបានណានៅរដូវកាលដែលគេកៀងគ្រប់កន្លែង មេផលគូតឈាមតែហ្មងអញ្ចឹង បងប្អូន មេផលប្រើឆ្នាំមកអឺប្លាយតោះចេញទៅ នោះយើងមើល មើលអានេះទៅថតហ្នឹង សុំមកមើលសុំម៉ាវ សំម៉ៅបង វាខូចដែរតែវាខូចតិចភាគខូច អឺវាខូចភាកតិច តិចមែនតើ ថាចេញ10ហ្នឹងរកខូចមួយអត់ចង់ឃើញ មើល ចឹងទៅដូច បាទ លេងមកដងមកដើមអីចេះឃើញខូច ខូច យ៉ាង4 10គ្រាប់ បាទយើងមិនមែនរាប់មួយតងទេយើងរាប់មួយដើមអាចឃើញ 4 10 ខ្លោច4 10គ្រាប់ភាកច្រើនគឺវាចេញចងចកោមទោះបីថាដើមខ្លះវាចេញរាយប៉ុន្តែវាចេញគ្រប់តងទេដូចដើមនេះអីថាវាចេញរាយរាយប៉ុន្តែវាចេញឲ្យតែមានអឺ ដូចគ្នា តងត្រួយគឺមានផ្កាអឺមានមានក្តឹប ហើយ បងប្អូន ដើមដើមចឹងចឹងអីសម ឥឡូវបងប្អូនមើលគុណភាពដើម ដើមបណ្ដាការឈឺវិញ ណែ ដើមខាង ដើម ងា ចង់ដើម ប់ដើមហ្មងហ្នឹងណាមែនទេ បាទ ដើមទៅងាប់ ងាប់ដើមហ្នឹង អត់ដើមចឹងចឹង នេះដើម គ្រាំតិចអត់ បាទ ដើមហ្នឹងស្រឹងអស់ហ្នឹងដីចឹងឲ្យមកចេញដែរមក ចេញ យើងបើកឡើងមកមួយខ្សែមិញហ្នឹងគឺអត់ អ ឃើញ ត់អត់បានការបងនោះមួយក៏យកថ្នាំខ្ញុំមកដែរតែ បាទ ទួលមិញហ្នឹងណា ណា ប៉ុន្តែក៏អត់នៅបង តែតែគាត់ណាគាត់លាយ អូ ច្រើនមក និយាយរួមបង គាត់ប្រើឆ្លាស់មួយនឹងនឹងថ្នាំផ្សេងប៉ុន្តែចកាដែលយើងកំពុងតែថតនេះគឺប្រើផ្ដាច់មុខ បាទ N ផ្លាស់ D ផ្លាស់យកតែម្ដងបូកបន្ថែមជាមួយនឹងថ្នាំពុល សំខាន់ពេលដែលចេញផ្កាមកគឺស្អស្អាតហើយ នេះ ក្របអត់មានសង្ហែន វាឲ្យបានខ្ញុំ ស្អាតមែន ខ្ញុំតាមឆ្នាំទៅនឹងឃើញអញ្ចឹងបានខ្ញុំខ្ញុំតាម ការឆ្នាំទៅបងប្រើ ចង់ចង់រដូវមានទេបង ចង់ដៅប្រើតតានេះនឹងបញ្ចេញ បាទ វាពេលគៀងហ្នឹងខ្ញុំប្រើហ្នឹង ពេលខ្លះហ្នឹងណាហ្នឹងហើយ ដល់ពេលខ្ញុំប្រើទៅវាដេញចេញមកអញ្ចឹងដូចចៃអញ្ចឹង បាទ ដេញ ឃើញគ្រាប់ខ្លាល្អ វា ណា ចេញមកអញ្ចឹង វាចេញបដិញគ្នាណា នេះអត់ ដេញគ្នាវាអត់ចេញមកឆ្កោមទេទៅវាចេញដេញគ្នា បាទ បាទ ព្រោះអញ្ចឹងបានខ្ញុំប្រើទៀត បាទឆ្នាំនេះបងប្រើច្រើនឆ្នាំទៅបងប្រើប្រហែល តើប្រហែល3ឈុត 3ឈុត 3ឈុត4ឈុត បាទហើយឆ្នាំនេះ ឆ្នាំនេះចូល 3 20 ដង កេះ ហ្នឹងណាបង 20កេះមួយមុខបងអញ្ចឹងពីរមុខវាចូល40កេះ ចូល40 បាទ ឆ្នាំទៅបាទមិនដល់មួយកេះប៉ុណ្ណឹងអញ្ចឹងណា ទេអត់ដល់ សំខាន់សំខាន់ពេលដែលបងប្រើឃើញគុណភាពហ្នឹងបងបាទ ដល់អញ្ចឹងតែប្រើនេះគុណភាពយើងប្រើ បងដើមនេះវិញណាមើលចុងវាកាលវាខ្វាក់ត្រួយមុនដំបូងចង់ដាច់ចុងអស់ហ្នឹងមែនទេ ដាច់ចុង ដើមខ្វាក់ត្រួយ ពេលដែលវាលាស់ចេញថ្មីឃើញស្អាតទេមើលក្របបងស្លាល្អហើយមានកម្លាំង មើលស្ថានភាពដើម បាទ សំ សារភាពដើមនេះតាមពិតនេះអានេះត្រូវ អើ ត្រូវផ្នែកអានេះមែនទេ ណា អានេះងាប់ហើយទៅពេលចេញផ្នែកអានេះមកក៏ចេញមកមកចកោមចកោមល្អមែនទែន តែ តែពីជាស្ដែងនេះអត់សមហីសមដល់ងាប់ដើមអី ហ្នឹងភាគច្រើនគឺចន្ទីដើមស្លឹកអុបទប់ដើមសាឆ្នាំហ្នឹងពេលជំរុះស្លឹកសាទៅអញ្ចឹងទាំងអស់ បាទខ្វាក់ត្រួយ ខ្វាក់ត្រួយទាំងអស់គ្រប់ ដោយសារ តែការមក ជំងឺផ្សិត ភាគ ហ្នឹង ច្រើនឲ្យតែដីស